Thank you.
ខ្ញុំនៅសាគាត់មកព្រឹកណាកីឡាវាប៉ុណ្ណឹងណាអរគុណសូមជឿលោកស្រីអនិកាជីធីរកមកជីធីណៃជួយជំនាញតើព្រួយដៃគូឲ្យបោះបង់ការប្រកួតត្រឹមតែទឹកទី1ជួយជំនាញបាត់ទៅលើបង្គោលក្រហមគុំខ្មែរI'm gonna make you mine.
ប្រតិបត្តិការនេះបន្តធ្វើឡើងបាទលោកសុខលាប់ថាអ្នកតបតតជាមួយនេះដល់ចូលបង្គៀនទីហើយនឹងកាលៈទីនេះបាទជួយបាត់បាយរហ័សបាទជួយស្ដង់ទៅមានតែមានលោកមែន
ជាជំនះបានដំណើរកីឡាករបង្គោលក្រហម